chân có cái một điện cái xe chạm một điện ô Salapa kun khmai ya salapa kun khmai salapa kun khmai ya salapa kun khmai ជាគេដំណើរពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុនដែលល្បីក្នុងលោកកាប្រទេសជាច្រើននៅក្នុងលោកតែតែពោលសរសើរថាក្បាច់គុនខ្មែរខ្លាំងរៀបដូចដំរីស្ទាយគ្រាន់តែវាយមួយដៃផាំងលាន់ថ្មឹងលងឿងក្បាលជង្គង់ហោះកាយ มันใจใจงัดตึงจับจบสเรรอพลอยใจฟังตึกที่ใบโดยจิตตึกในโปรดแต่ที่ใบทำไรโปรดเขามาช่วยในฟังจับกูช่วยใบบุยปีเสียสละสองวันดูดีๆกันต่อไว้ตามระบบประจันก็ไก่บุญเดียไก่เสียชาบุญเดียโอ้อันไอเดนเอาวีบ้านน่ะก็คือมาคุณกีฬาโกบังเกิลกระหอง Never go through ដោយ ដំរីស្ទាយគ្រាន់តែវាយមួយដៃផាំងលាន់